វិធីសាស្ត្រមកប្រភេទទៀតសម្រាប់ថ្លើមទីទឹកក្រិនថ្លើមថ្លើមគ្រប់ប្រភេទយើងយកដើមពេញប៉ោះស្រោមសើមមកព្រៃចលក់អន្សាយហើយនឹងដើមបាសបួនមុខហ្នឹងយកមកហាលស្ងួតដើមទឹកហូបទៅសម្រាប់បច្ចុប្បន្នទីទឹកក្នុងល្បួនលឿនគឺយើងប្រើជ័រចលក់ជ័យបោកនឹងពងមួនក្រហមហើយមួយថ្ងៃយើងហូបពី 3-4 ទៅថ្នាំរលាកថ្លើមមកប្រភេទទៀតគឺយើងប្រើដើមពីកាដើមចាភ្លូចកទន្សាយកែស្រែង ថ្នាំថ្លើមមកប្រភេទទៀតយើងប្រើតែមួយគេដើមប្រក់ផ្លែនឹងយើងមកស្ងោរទឹកហូបវិធីសាស្ត្រមួយទៀតយកដើមតដិតយកមកដុសជាមួយនឹងទឹកអង្គរហូបនឹងសម្រាប់ជាតិទឹកសម្រាប់ឈាមសស៊ីឈាមក្រហមនេះគឺយើងអាចយកវល្លិឈាមបូកជាមួយផ្លែប៉េងប៉ោះបូកជាមួយនឹងដើមសេដាដែលដុះនៅក្នុងព្រៃ